បងប្អូនបង្ហាញបងប្អូនតិចថ្ងៃមុននេះរួចចេញអឺលលោកខ្មែររបស់យើងប្រកាសជាមួយនឹងលលោកប្រាំងលលោកពោសហើយខ្ញុំសង្ឃឹមថានឹងបានកូនប៉ុន្តែថ្ងៃមុនវារួចចេញរួចចេញហើយភ័យមែនទែនភ័យថាអូចប់បាត់ហើយម្យ៉ាងវាកម្រចាប់ទៅវាប្រកាសកូនប្រកាសគូចាប់គូគ្នាអញ្ចឹងបងប្អូនប៉ុន្តែនេះវាចាប់គូគ្នាហើយមានពងឥឡូវក៏ពងទៀតដែរនេះក្រាបពងទៀតហើយហើយខ្ញុំគិតថា រួចទៅបាត់ហើយវារួចចេញវារួចចេញហើយខ្ញុំគិតថាអូចប់ហើយលេខបានវាមកវិញហើយតែដឹងចៃដន្យអីវាមកវិញទៅប៉ាចាប់ដាក់វិញវាមកវាធ្លាប់ស៊ីនេះតាំងពីតូចបងប្អូនវាស៊ីតែចំណីយើងឲ្យវាតាំងពីតូចដល់ពេលវាចេញទៅអត់បានស៊ីចំណីដែលយើងឲ្យហ្នឹងវាទៅរកចំណីអីវាអត់បានស៊ីតាមមើលបានវាមកវិញហើយនេះបងប្អូនលលោកអស់នេះសិតតែល្មមចាប់អស់ហើយ ប៉ុន្តែអត់ទាន់បានចាប់ទេបងប្អូនគាត់ត្រូវការ5គូប៉ុន្តែឥឡូវមាន4គូឯងបងប្អូនមាន4គូហើយហើយប្រៀបឲ្យគាត់2គូ3គូទៀតគាត់យកប្រៀប5គូដែរប៉ុន្តែអត់ទាន់មានទេអញ្ចឹងចាំមើលជាក់ស្ដែងសិនហើយនេះនេះចិត្តចាប់ដើមពងទៀតហើយមេវាចាប់ដើមពងទៀតហើយអានេះវិញបង្ហាញបងប្អូនបន្តិចទៅនេះបងប្អូនអឺនេះអាសំណប់របស់ខ្ញុំ អាសំណប់នេះឯងដែលខ្ញុំថាប្រកាសរវាងមេពណ៌សហើយនឹងអាឈ្មោលពួកលលោកខ្មែរយើងធម្មតាបងប្អូនលលោកបូលហើយចាំមើលធំបន្តិចទៅចាំមើលទៅវាចេះបូលអត់ហើយបើសិនជាបានពណ៌សវិញគឺអេមហ្មងប៉ុន្តែវាបានពណ៌សហ្នឹងបងប្អូនតែយ៉ាងណាឲ្យតែបានហ្មងពួកហ្នឹងគឺយើងបើយើងលក់ក៏លក់បានថ្លៃគ្រាន់ដែរយើងលក់អាចលក់មួយគ្រាប់ត្រឹម3 4ម៉ឺនអីប្រហែលជាមានបងប្អូនគាត់ទិញហើយគ្រាប់4ម៉ឺនអីចឹងណាបងប្អូនហើយខាងនេះគឺព្រៀបព្រៀបដែរព្រៀបរបស់ខ្ញុំឥឡូវមានច្រើនគូដែរទៅបងប្អូនប៉ុន្តែគាត់ថាអឺប៉ុន្តែគាត់ថាអឺនេះវាអត់សូវមានកូនលក់ទេមែនតើទៅដោយសារយើងអឺចាប់លក់រហូតឲ្យតែមានលក់មានលក់ដល់ពេលអញ្ចឹងអត់មានបាននៅឃើញច្រើនប៉ុន្មានទេមួយគូពីរគូលក់មួយគូពីរគូលក់អញ្ចឹងពិបាកណាស់វីទៅណាមើលម្នេះមើល ចា ម្នេះមើលថ្ងៃនេះតាមពិតមកមើលមកយកអីវ៉ាន់ទៅផ្ទះហ្នឹងបងប្អូនទៅផ្ទះវិញឲ្យបងប្អូនមើលបន្តិចនេះជាសភៅរបស់ខ្ញុំយកទៅអានវិញនេះបងប្អូននេះប្រវត្តិសាស្ត្រប្រទេសកម្ពុជានេះហើយសភៅច្រើនទៀតចូលទៅឲ្យប្អូនមើលដែរនេះ អូនទៅអូនទៅវិញហើយ មកគឺមកយកសភៅផងហើយនឹងមកមើលសត្វផង នេះអូនទៅហើយ វប្បធម៌ទូទៅហើយអានេះក៏ជាវប្បធម៌ទូទៅដែរហើយយកទៅឲ្យប្អូនមើលទេដោយសារប្អូនគាត់ប្រឡងសិស្សពូកែថ្នាក់ស្រុកជាប់ឥឡូវគាត់ឡើងទៅថ្នាក់ខេត្តអញ្ចឹងអឺប្រឡងទី12បងប្អូនអញ្ចឹងក៏យកទៅឲ្យគាត់មើលបន្ថែមខ្លះទៀតហើយលោជាប់ថ្នាក់ខេត្តទៀតទៅល្អមែនទែនវីដេអូហ្នឹងប៉ុណ្្នឹងបងប្អូន។